ដំណើរការក្រុមជំនាញសួរពុកម៉ែបងប្អូនក៏ដូចជាសិស្សស្រីមិត្តសាស្រ្តនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីននឹងណែនាំមកការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងដែលដំបូងអេដមីនក៏សូមស្នើឲ្យពុកម៉ែបងប្អូននឹងក៏មិត្តសាស្រ្តនិស្សិតកុំភ្លេចណាជួយ ដែលក្រុមហ៊ុនផ្សេងឯងដែលត្រូវការជួយរបស់កលិតផ្នែកខាងជាងដែកផ្នែកទី2ផ្នែកខាងជាងដែកផ្នែកទី3ផ្នែកខាងជាងតម្លើងផ្នែកទី4ផ្នែកជាងវាយក្បាច់ផ្នែកទី5ផ្នែកជាងថ្នាំផ្នែកទី6កូនជាងផ្នែកទី7កម្មករនិងផ្នែកទី8ផ្នែកទី8អ្នកកាន់ស្តុកផ្នែកទី9អនាម័យផ្នែកទី10ផ្នែកខាងសន្តិសុខ បើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ក៏អាចផ្ញើ CV បានតាមរយៈលេខ Telegram 078-9-092-42-09-5 ឬក៏ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមទាក់ទងជាមួយនឹងប្រាក់ខែក៏ដូចជា benefit ផ្សេងៗ ពុកម៉ែបងប្អូនក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 070 989 ឬក៏លេខខ្សែទៀត 092 42 9 ឬក៏លេខខ្សែទៀត 097 5 93 93 ឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសាស្ត្រក៏អាចយក CV មកដាក់តាន់នៅអាគាររបស់ ក្រុមហ៊ុនបានគឺនៅអគារលេខ 2A ផ្លូវសហគមន៍រុស្ស៊ីខាងលិចស្ពានអាកាស 8 លោកសង់ចម្ងាយ 168 ម៉ែត្រអញ្ចឹងគណៈពេលនេះអាដមីនក៏សូមអរគុណសូមគោរពលា